គណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបក្សសង្គ្រោះជាតិនឹងបើកកិច្ចប្រជុំពិភាក្សាគ្នាជុំវិញការជ្រើសរើសអនុប្រធានទាំង3រូបដែលត្រូវបានក្រសួងមហាផ្ទៃចាត់ទុកថាធ្វើឡើងខុសលក្ខន្តិកៈរីឯក្រសួងមហាផ្ទៃបញ្ជាក់ថាខ្លួនស្វាគមន៍ជានិច្ចប្រសិនបើបកប្រឆាំងចង់ជួបជជែកគ្នាម្ដងទៀតដើម្បីដោះស្រាយរឿងលក្ខន្តិកៈគណៈបកនេះបាទលោករីវីញូរាយការណ៍ព័ត៌មាននេះអ្វីដែលបិទគណៈដឹកនាំគណៈបកនយោបាយធំធំទាំងពីរហាក់ស្ងប់ស្ងាត់មិនសូវវាយប្រហារគ្នាធ្ងន់ធ្ងរក្នុងឱកាសរៀបចំទទួលទេវតាឆ្នាំថ្មីក្តីប៉ុន្តែគេសង្កេតឃើញថាគណៈបកប្រឆាំងនៅតែមានឧបសគ្គត្រូវពុះពារក្រោយពីក្រសួងមហាផ្ទៃនៅតែមិនទទួលស្គាល់ការជ្រើសរើសអនុប្រធានបកទាំង3រូបនិងទទួលស្គាល់តែលោកកឹមសុខាជាប្រធានបកពាក់ព័ន្ធនឹងរឿងនេះគណៈបកប្រឆាំងថានឹងកោះប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍បកប៉ុន្តែមិនទាន់កំណត់ពេលវេលាជាក់លាក់ឡើយអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកប៉ាល់ហំថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី9មេសាថាមូលហេតុដែលមិនទាន់ដឹងអំពីពេលវេលាជាក់លាក់ដោយសារបច្ចុប្បន្នក្រុមមន្ត្រីបក្សប្រឆាំងមិនទាន់ជួបជុំគ្នានៅឡើយលោកបន្តថាការសម្រេចយ៉ាងណានឹងដឹងក្រោយពីកិច្ចប្រជុំនាពេលនោះទោះមិនមែនមានមរិយឬមានចាររឿងដល់ពេលប្រជុំនេះគឺមិនអាចលើករឿងនឹងទៅទៀតទីគេណាតែទីតែយើងតែស្គាល់យ៉ាងនេះនៅថ្ងៃទី5មេសាក្រសួងមហាផ្ទៃបានផ្ញើលិខិតឆ្លើយតបទៅគណៈបកប្រឆាំងបន្ទាប់ពីគណៈកម្មាធិការនយោគណៈបកនេះកាលពីថ្ងៃទី2មេសាបានរក្សាទុកក្បាលម៉ាស៊ីនដឹកនាំបកឲ្យនៅដដែលតែសម្រេចលុបចោលពាក្យស្លោកដូមេឃុំបម្រើបកដាក់មេឃុំបម្រើរាជតាមការចង់បានរបស់បកកណ្ដាលអំណាចនិងក្រសួងមហាផ្ទៃក្នុងលិខិតដដែលនេះក្រសួងមហាផ្ទៃមិនទទួលស្គាល់ការជ្រើសរើសអនុប្រធានរបស់គណៈបកសង្គ្រោះជាតិទាំង3រូបដែលមានសមាជិករបស់អ្នកស្រីមួសុខួរលោកប៉ាល់ហំនិងលោកអេងឆៃអៀងមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកឃឿនសុភ័ក្របញ្ជាក់ថាមូលហេតុដែលក្រសួងមហាផ្ទៃមិនទទួលស្គាល់សមាជិកភាពអនុប្រធានបកទាំង3រូបនោះដោយសារតែការជ្រើសរើសនេះធ្វើឡើងលើសពី30ថ្ងៃបន្ទាប់ពីការលាលែងពីតំណែងប្រធានរបស់លោកសំរងស៊ីដែលខុសគ្នានឹងលក្ខន្តិកៈគណៈបកដំកល់ទុកនៅក្រសួងមហាផ្ទៃលោកបន្ថែមថាក្រសួងក៏គ្មានសិទ្ធិអំណាចតម្រូវគណៈបកនយោបាយណាមួយធ្វើតាមខ្លួនឡើយផ្ទុយទៅវិញក្រសួងគ្រាន់តែមានទូនាទីត្រួតពិនិត្យនៅអ្វីដែលគណៈបកនោះបាននិយាយនឹងធ្វើប៉ុណ្ណោះគាត់ជ្រើសរើសថ្ងៃទី2មីនាខុសទៅហើយព្រោះតែសន្តិការតែតម្រូវឲ្យមិនត្រូវជ្រើសរើសអនុប្រធាន3នាក់ទេប្រហែលដល់គាត់ធ្វើសន្តិកម្មគឺជ្រើសរើសទៀតទៅទី30ថ្ងៃក្រោយវិញគឺខុសទៀតគាត់យកអាខុសរបស់គាត់យកមកជាខុសទៀតលោកឃឿនសុភ័ក្របញ្ជាក់ថាប្រសិនបើមានសំណើចង់ជួបចរចាគ្នាម្ដងទៀតក្រសួងនឹងរៀបចំតាមការចង់បានរបស់បកប្រឆាំងកាលពីថ្ងៃទី29ខែមីនាក្រសួងមហាផ្ទៃនិងគណៈបកសង្គ្រោះជាតិបានជួបពិភាក្សាគ្នាម្ដងរួចមកហើយបន្ទាប់ពីក្រសួងមិនទទួលស្គាល់ការធ្វើសមាជវិសាមញ្ញរបស់បកប្រឆាំងនៅថ្ងៃទី2មីនាដែលមានការជ្រើសរើសប្រធាននិងអនុប្រធានបកឡើងវិញបន្ទាប់ពីលោកសំរងស៊ីបានលាលែងពីប្រធានបកនៅថ្ងៃទី11កុម្ភៈរឿងរ៉ាវស្មុគស្មាញតាមយាយីបកប្រឆាំងមកដល់ពេលនេះបន្ទាប់ពីលោកសំរងស៊ីដែលជាប់បណ្ដឹងជាច្រើននៅតុលាការបានសម្រេចលះបង់តំណែងខ្ពស់បំផុតក្នុងបកដើម្បីការពារគណៈបកសង្គ្រោះជាតិកុំឲ្យគេរំលាយចោលក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយទាំងប្រញាប់ប្រញាល់ដែលការកែប្រែច្បាប់នេះបានផ្ដល់សិទ្ធិដ៏ធំធេងឲ្យក្រសួងមហាផ្ទៃយកទៅរំលាយគណៈបកនយោបាយចោលប្រសិនបើប្រធានឬអនុប្រធានបកនោះត្រូវបានតុលាការរកឃើញប្រព្រឹត្តបទល្មើសណាមួយដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិនិងសណ្ដាប់ធ្នាប់ក្នុងសង្គមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានតែងតែឈ្នះក្តីរាល់សំណុំរឿងជាច្រើនជាមួយលោកសំរងស៊ីនៅតុលាការក្រុងភ្នំពេញក្រៅពីស្នើឲ្យធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលោកក៏ប្រមានរឹបអស់យករាល់ទ្រព្យសម្បត្តិទាំងអស់របស់លោកសំរងស៊ីចាប់ពីផ្ទះដីរហូតដល់ទីស្នាក់ការធំរបស់គណៈបកសង្គ្រោះជាតិដែលស្ថិតនៅចាក់អង្រែលើផងដែរដើម្បីយកធ្វើជាសំណងសងថ្លៃខូចខាតមកលើរូបលោកទោះបីជាយ៉ាងនេះក្តីមន្ត្រីក្រសួងមហាផ្ទៃបញ្ជាក់ថាការមិនទទួលស្គាល់សមាជិកថ្នាក់ដឹកនាំអនុប្រធានបកប្រឆាំងទាំង3រូបមិនធ្វើឲ្យប៉ះពាល់ដល់សុពលភាពគណៈបកប្រឆាំងក្នុងការចូលរួមប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នៅពេលខាងមុខនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតហៅថា Netflix លោកសំគន់ធីមីយល់ថាប្រសិនបើគណៈបកមួយគ្មានអនុប្រធានច្បាស់លាស់អាចធ្វើឲ្យគណៈបកនោះជួបភាពលំបាកមួយចំនួនក្នុងការចូលរួមប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់និងធ្វើឲ្យប៉ះពាល់ផ្ទៃក្នុងបកព្រមទាំងការស្វែងរកថវិកាជាដើមអត់មានការអនុវត្តថាការចាត់ចែងគ្រប់គ្រងតែគ្រប់គ្រងនេះគឺមានតែទៅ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 ទ
លោកសំគន់ធីមីមើលឃើញថាការមិនទទួលស្គាល់អនុប្រធានបកទាំង3រូបរបស់គណៈបកប្រឆាំងពីសំណាក់ក្រសួងមហាផ្ទៃនៅពេលនេះហាក់មិនសូវជាស្មុគស្មាញសោះព្រោះគណៈបកប្រឆាំងអាចជួបជជែកគ្នាជាមួយក្រសួងមហាផ្ទៃម្ដងទៀតដើម្បីស្វែងរកចំណុចខ្វះខាតពាក់ព័ន្ធនឹងឯកសារច្បាប់រួចហើយរៀបចំបែបបទបំពេញបន្ថែមតាមអ្វីដែលក្រសួងមហាផ្ទៃចង់បានដូច្នេះរឿងនេះនឹងចាប់សពមន្ត្រីគណៈបកប្រឆាំងនៅខេត្តកំពង់ស្ពឺអះអាងថាស្ត្រីដែលយកត្រណប់ជើងគប់ទៅលើរូបមេដឹកនាំគណៈបកប្រជាជនកម្ពុជានោះមិនមែនជាសកម្មជនរបស់ខ្លួននោះទេការអាននេះបន្ទាប់ពីតុលាការខេត្តកំពង់ស្ពឺបានចេញនៃការកោះហៅស្ត្រីម្នាក់មកឲ្យបំភ្លឺកាលពីថ្ងៃទី8ខែមេសាអំពីទង្វើរបស់ខ្លួនបានលោកថាកាសារាយការណ៍ព័ត៌មាននេះមន្ត្រីគណៈបកសង្គ្រោះជាតិតាំងពីថ្នាក់ឃុំសង្កាត់រហូតដល់ថ្នាក់ខេត្តសុទ្ធតែបដិសេធថាមិនដែលស្គាល់ស្ត្រីដែលយកត្រណប់ជើងគប់លើរូបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរូបលោកហេងសំរិនប្រធានរដ្ឋសភាដែលមាននៅលើស្លាកគណៈបកប្រជាជនកម្ពុជានោះទេព្រោះមិនមែនជាសកម្មជនឬជាសមាជិករបស់គណៈបកខ្លួនប្រធានចលនាស្ត្រីគណៈបកសង្គ្រោះជាតិខេត្តកំពង់ស្ពឺនិងជាក្រុមប្រឹក្សាក្រុមច្បារមនអ្នកស្រីគុណម៉ាចមានប្រសាសន៍ថាសកម្មជនឬស្ត្រីគណៈបកសង្គ្រោះជាតិក្នុងមូលដ្ឋាននោះគឺអ្នកស្រីស្គាល់ស្ទើរទាំងអស់ក៏ប៉ុន្តែមិនដែលស្គាល់ស្ត្រីម្នាក់នោះឡើយព្រោះមិនមែនជាសកម្មជនរបស់បកទោះយ៉ាងណាលោកស្រីថាមិនគ្រប់គ្រងចំពោះទង្វើអសិលធម៌របស់ស្ត្រីម្នាក់នោះឡើយសកម្មភាពហ្នឹងមិនពិតប្រាកដថាជាមនុស្សរបស់សង្គមជាតិដែរស្ត្រីរូបណាស់ហើយការគប់ស្បែកជើងហ្នឹងខ្ញុំថាបានដឹងច្បាស់ហើយថាខ្ញុំក្នុងចិត្តខ្ញុំគិតថាព្រោះបីយើងមានកំណត់មួយថាស្អប់ពើមិនក៏យើងមិនត្រូវធ្វើអញ្ចឹងដែរថាគ្រប់គ្រងទៅការគប់កាយអញ្ចឹងណាចាហើយអញ្ញាធម៌ហ្នឹងបើមានសកម្មភាពហ្នឹងពិតមែនក៏ចាំបាច់អីទៅប្រឹងដល់តុលាការហៅគាត់មកអប់រំណែនាំទៅលោកគាត់ជាចំណាត់ទុកថាគាត់មិនមែនដែលចំណេះដឹងអីជោគជ្រះឬក៏មួយក៏គាត់អត់ទៅដឹងពីច្បាប់ទម្លាប់នៅពេលថ្មីៗនេះមានខ្សែវីដេអូឃ្លីបរយៈពេល13វិនាទីត្រូវបានគេចែកចាយប្រងព្រឹត្តនៅលើបណ្ដាញសង្គម Facebook ដែលបង្ហាញពីស្ត្រីម្នាក់យកត្រណប់ជើងគប់ទៅលើរូបលោកហ៊ុនសែននិងលោកហេងសំរិនដែលមាននៅលើស្លាកគណៈបកប្រជាជនកម្ពុជាស្ត្រីម្នាក់នោះរងការចោទថាជាសកម្មជនបកប្រឆាំងនិងមានឈ្មោះថាសំសុខាអាយុ38ឆ្នាំស្នាក់នៅភូមិត្រោះសាឡាសង្កាត់ស្វាយក្រវ៉ាន់ក្រុងច្បារមនខេត្តកំពង់ស្ពឺក្រោយពីចេញវីដេអូភ្លាមៗកាលពីថ្ងៃទី8ខែមេសាព្រះរាជអាជ្ញាអមសារដំបងខេត្តកំពង់ស្ពឺលោកកៅសុធាបានចេញនៃការកោះហៅស្ត្រីម្នាក់នោះឲ្យចូលខ្លួនឆ្លើយបំភ្លឺនៅចំពោះមុខមន្ត្រីនគរបាលយុតិធម៌នៃស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺឲ្យបានមុនថ្ងៃទី8ខែមិថុនាឆ្នាំ2017ខាងមុខនេះពាក់ព័ន្ធនឹងបទប្រមាថនិងញុះញង់ឲ្យមានការរើសអើងអាស៊ីសេរីមិនអាចសុំការបំភ្លឺបន្ថែមពីព្រះរាជអាជ្ញាអមសារដំបងខេត្តកំពង់ស្ពឺលោកកៅសុធាបានទេនៅថ្ងៃទី9ខែមេសាដោយលោកថាជាប់រវល់រីឯចៅសង្កាត់ស្វាយក្រវ៉ាន់លោកង៉ែតរ៉េនមានប្រសាសន៍ថាស្ត្រីម្នាក់នោះពិតជាស្ថិតក្នុងមូលដ្ឋានរបស់លោកពិតមែនតែឥឡូវនេះលោកមិនដឹងថាស្ត្រីនោះនៅទីណាឡើយហើយក៏មិនដឹងថាស្ត្រីម្នាក់នោះជាសកម្មជនរបស់គណៈបកប្រឆាំងឬយ៉ាងណាដែររហូតមកដល់ពេលនេះគេនៅមិនទាន់ដឹងថាអាជ្ញាធរខេត្តកំពង់ស្ពឺនៅបន្តចាត់វិធានការតាមរកនិងចាប់ខ្លួនស្ត្រីម្នាក់នោះយ៉ាងណានោះទេមន្ត្រីស្រុកអង្កេតនៃសមាគមអាត់ហុកប្រចាំខេត្តកំពង់ស្ពឺលោកអានផិនថ្លែងថាចំពោះបញ្ហានេះអាជ្ញាធរគួរធ្វើត្រឹមតែវិធានការអប់រំលើស្ត្រីម្នាក់នោះជាជាងឈានដល់ដំណាក់កាលផ្លូវច្បាប់តឹងរឹងចាប់គាត់ដាក់ពន្ធនាគារទន្ទឹមគ្នានេះលោកសង្កេតឃើញថាចំណាត់ការរបស់អាជ្ញាធរនេះហាក់បង្ហាញនៅស្តង់ដារ2ដោយសារកន្លងមកប្រសិនបើមានករណីប៉ះពាល់ដល់ជនទន់ខ្សោយគឺអាជ្ញាធរមានវិធានការយឺតយ៉ាវតែប្រសិនបើករណីប៉ះពាល់ដល់មន្ត្រីធំធំឬអ្នកមានអំណាចគឺចំណាត់ការនោះលឿននឹងតឹងរឹងទៀតផងយើងក៏ឃើញថាទង្វើនេះវាប្រព្រឹត្តខ្លាំងចឹងហ្នឹងវាជាអំពើល្មើសហើយប៉ុន្តែគាត់ថាយើងត្រូវមើលថាតើស្ត្រីគាត់ដែលធ្វើអំពើហ្នឹងគាត់ជាមនុស្សប្រភេទណាជួនគាត់វាអាចជាមនុស្សវិលាសណាស់ដែរឬអីចឹងណាខ្ញុំមិនហ៊ាននិយាយឲ្យជាជំរឿនទេព្រោះតែថាអង្គហេតុរឿងនេះយើងអត់បានស្ទន់បានប្រកាសសិទ្ធិនៅឡើយប៉ុន្តែយើងមើលអាការអនុវត្តហ្នឹងវាហាក់ដូចជាអនុវត្តជាស្តង់ដារពីយើងបើយើងព្រះទេពតែរឿងកម្មផ្សេងគន្លងតែនៅពេលនរណាម្នាក់ហ៊ានរិះគន់ឬធ្វើឲ្យប៉ះពាល់ដល់ឋានៈដឹកនាំគណៈបកកាន់អំណាចពួកគេភ័យច្រើនកម្រគិតខ្លួនរួចពីកណ្ដាប់ដៃសមត្ថកិច្ចណាដោយសមត្ថកិច្ចគ្រប់ស្ថាប័នយកចិត្តទុកដាក់ក្នុងការចាត់វិធានការជាទីបំផុតដោយឡែកករណីមានការគម្រាមកំហែងឬធ្វើឲ្យប៉ះពាល់ដល់បកប្រឆាំងឬប្រជាជនធម្មតាវិញគេមិនសូវឃើញអាជ្ញាធរចេញវិធានការមានប្រសិទ្ធភាពជាក់ស្ដែងដូចជាករណីគម្រាមបាញ់សម្លាប់លោកកឹមសុខាករណីគម្រាមបាញ់សម្លាប់លោកបណ្ឌិតសុកទូចនិងមនុស្សល្បីៗមួយចំនួនទៀតមិនត្រូវបានអាជ្ញាធរស៊ើបអង្កេតនិងចាត់វិធានការតាមផ្លូវច្បាប់ឡើយ។